เรียนวิเมียนเอาการปีแยงเนี่ยเด็กติ้งยันปีประเภทตีมดคือเนี่ยติ้งดำใบเพื่อแต่ในสองแขนนะกุศลไอ้ทำติ้งให้ใบชั้นน้ำข่อยแผ่ชั้นข่อยในปีเด็กก็มีระดับเทียบกับกรอบก็สองเตียงเด็กโอตัวละก็ติ้งใบนั่งแผ่ปอนละคือก็มีเลยแต่ปรามปอนเด็กกับบุญปอนเนี่ยแต่ใบก็ติ้งใบนั่งหลุมลูกอย่าเต็มปอนละนั่นเต้ ให้ก็ต้องเพิ่งท้าไปชั้นเพียงเขาก็มีเลิกก็เธอเพียงนั่งบอกอันนั้นคือเนี่ยติ้งแต่ใบปลาปลาตอนนี้มีเหมือนมาจำนวนที่คือก็จะเนี่ยวินิจโยกเตลึกในโลนั่นคือไม่นะฮะไปเด็กเกย์มีปุ่นในโลลูกเลี้ยงก่อนแล้วก็ติ้งติ้งมุนเกย์เกาะมุนเกย์เกาะห้าเนี่ยการอ้อก็รู้จะนั่งมองเวงฉันคือก่อนเนี่ยเราเสียโลเนี่ยติ้งลูกประตอนะฮะให้ติซาร้อนไงนั้น ลูกกำพี้ในคิมซอมจะเรียบสัวจ้ะบ้านจะเรียบสัวบ้านจ้ะในคิมซอมออกกันลูกดับบานจำนายเปลือยปลาบอดสัมผัสดาวฝึกชุบบารังอันตรายเจียดในเปลือยลูกกำพี้มวยระยะจงกลางนี้ยังสังเกตเคยท่ากาปุ๊ดในโลลุบานก็กราดลางคลังหายหนึ่งริเดียดายอย่างเลื่อนเลือดตูแตงประเทศปัตตานบนหนังเชียนเตอร์จะเจออัมพีกาวิบวัดนี้ในคิมซอมจึงลูกปัญจุลไปเหมือนดาวฝึกชุบบารังมันเตะถ้าเต้าตั้งปีดาวเมาปีหน้าปีในเมานั้นสกมายเมนเตกาปุ๊ดในโลลุ่นจังจ
ដែលយើងហើយនិយាយពីកម្ពុជាយើងក្នុងសម័យទំនើបគឺនិយាយពីក្រោយចិនបួនមកហ្នឹងវិស័យស្លីយើងទៅចាប់ដើមចេញពីឆ្នាំ 0 ឆ្នាំ 2009ហើយយើងចាប់ដើមនៅរាជចម្រើនហ្នឹងគឺក្រោយកៅបីដែលវិស័យស្លីការពុរលោរាជមកខាងគេគឺនៅឆ្នាំ2006 2006 2007ហ្នឹងពេលហ្នឹងនិយាយមកដូចស្លីរាជមកខាងការពុរលោរចាប់ដើមមានប៉ុន្តែក្រោយ 2008ហ្នឹងការពុរិលោនឹងរីកចម្រើនខ្លាំងមែនទែនតាំងពីនៅភ្នំពេញជាក្រុងខេត្តជាប់ភ្នំពេញហើយនឹងជាដែនសង្កថាទូទាំងប្រទេសហើយដែលគេពុរិលោលក់យ៉ាងច្រើនមែនទែនមកឆ្នាំ2008ហ្នឹងលោកកឹមហៀងយើងមិនចាំបាច់និយាយពីឆ្នាំ2006ដល់2008ទេវាហួសទៅហើយចង់ដឹងថានៅក្នុងអំឡុងពេល2018ដល់2018ថ្មីៗហ្នឹងតើហេតុអ្វីបានជាមានទំនោរពុះដីលក់ស្ទុះខ្លាំងជាងមុនម្លេះចា៎មូលហេតុដែលមានការពុរិលោលក់ច្រើនហ្នឹងដោយសារត
ហើយបូរីកណោខុននោះគេសង់គឺលក់ឲ្យតែអ្នកដែលមានចំនួនមធ្យមឡើងទៅឯងហើយខុនដូលក់សិនដល់លើកទី 50,000 អញ្ចឹងប្រជាជនកម្ពុជានៅភ្នំពេញដែលមានចំនួនជាង 1,000,000 អ្នកដែលត្រូវការលំនៅឋានហ្នឹងគឺគាត់អត់មានលទ្ធភាពទិញផ្ទះឬក៏ខុនដូបានទេ ก็ที่จนเธอกล้าหรือก็โรซี่ติงตัวจังเอาไว้ก็ติงมั้งคือติงในโลตกจังให้มีตับรายการจนตับรายการบอลเชียร์ในพิจารณาคอมมิชชั่นก็เตรียมกันไล่เด็กก็ไอ้สนามดับมาคลองแขนนะคุณเอาก็ติงแก้บังเลยเคลียร์ก่อนไม่ได้เพียบเตยจังตับรายการออนให้บ้านบังการติดการกุ้งการกุ้งการล้างบ้านที่มันจะจอดแต่ติงในในเชียร์ร้องทอมทอม ហើយដល់ពេលទិញធំហើយចង់លក់វិញទាំងដុំលក់បានទេអញ្ចឹងដីធំលក់បានអញ្ចឹងមានតែពុះជាលោទូចៗខែ20%ខែ20%ទៅលក់ទៅបានរត់ទិញច្រើនអានោះជាមូលហេតុដែលធ្វើឲ្យដីលោហ្នឹងមានអ្នកទិញច្រើនអ្នកលក់ច្រើនចាមានអ្នកទិញដីលោសម្រាប់សង់លំនៅឋានស្របពេលដែលផ្ទះហើយនិងខុនដូមានតម្លៃកាន់តែថ្លៃប៉ុន្តែទន្ទឹមគ្នានឹងក៏មានផងដែរអ្នកទិញដីលោលក់ដែលលក់សម្រាប់បង្វិលបន្តទៀតមិនថាអញ្ចឹងចា เรียนวิเมียนเอาการปีแยงเนี่ยเด็กติ้งยังปีประเภทตีมดคือเนี่ยติ้งดำใบเพื่อเตียนนั้นเขาแข่งนะกดอาจจะติ้งให้ใบชั้นน้ำข่อยแผ่ชั้นข่อยในปีแล้วก็มีลำตะเพียบกรุบกรอบก็ส่องเตียนเดอร์โอตัวเราก็ติ้งใบนั้นแผ่ปอนด์ละคือก็มีเลยแต่ปรามปอนด์ด้วยกับบุญปอนด์ในแต่ใบก็ติ้งใบนั้นหลุดลุยเต็มปอนด์ละนั่นเต้ให้ก็หลุดเปิ้งท่าใบชั้นน้ำแผ่ชั้นข่อยก็มีเลยก็เธอเตียนนั้นหนึ่งบอกอันนั้นคือเนี่ยติ้งแต่ใบปรับอ
bây để kê mình phụ đề lô lục liếm còn đang có tình tình một cái cọ một cái cọ hai mẹ cha là ó còn lụt chuyện anh mong mình chắc cứ còn nẹt rồi lô nẹt để tình lụa to này ha hay đi xa rồi ngày đó đi xa nẹt tình lụa to chờ mình tên anh cũng lúc chẳng nẹt tình không là prapra toal nẹt tình lụa to chờ trên nẹt tình prapra toal pro ấy
អ្នកទិញប្រើប្រាស់ស្គាល់កសិទ្ធិទិញម្ដងហើយគឺអស់ហើយចាអូទាហរណ៍ថាគាត់មានតម្រូវការទិញមួយឡូគឺទិញហើយគឺចប់ហើយគាត់លែងទិញហើយប៉ុន្តែម្នាក់ទិញលក់បន្តគឺគាត់ទិញច្រើនមកគាត់ទិញហើយគឺលក់បន្តលក់ហើយគាត់ទិញទៀតអាហ្នឹងគឺគាត់ហ្នឹងគឺជាអ្នកដែលរួចហើយច្រើនដីឡូហ្នឹងកើនឡើងមានសកម្មភាពរលត់ហើយក៏ជាក្រុមហ៊ុនដែលធ្វើដីនេះឡើងថ្លៃដែរវាអាចមានហានិភ័យដល់វិស័យអចលនទ្រព្យនៅកម្ពុ
ប្រសិនបើការគ្រប់គ្រងល្អគឺអត់មានហានិភ័យទេប៉ុន្តែបើការគ្រប់គ្រងមិនបានល្អទេវាហានិភ័យដូចខ្ញុំនិយាយយ៉ាងខ្លីថាប្រជាជនយើងវ័យក្មេងច្រើនគាត់ត្រូវការលំនឹងផ្នែកជីវភាពយ៉ាងខ្លាំងទៅមានទីលំនៅមួយដែលច្បាស់លាស់ទិញផ្ទះអត់បានមានទិញនៅលោនឹងហើយចឹងអត់ដីលោនឹងគឺជួយទៅដល់ប្រជាជនវ័យក្មេងដែលគ្មានលទ្ធភាពទិញផ្ទះដោយស្រាប់ចា៎ដើម្បីគាត់មានលំនឹងថាយ៉ាងហោចណាស់មានដីមួយលោនឹងប៉ុន្
ពីកំពុងរីទីកំពុងកណ្ដាលធំនៅពេលដែលគាត់កំពុងរីទីកំពុងកណ្ដាលធំនៅពេលដែលទីកំពុងរីទៅដល់ដីណាតំបន់ណាគេដីលោចរហើយគឺចុកគាំងហើយព្រោះដីលោនៅពេលដែលគាត់ពុះដីលោលក់គឺគាត់អត់មកកាត់តតទេឬផ្លូវទៅលូផ្លើងទៅទេដល់ហ្នឹងគាត់ក៏ដល់ដែរតែពេលអញ្ចឹងទីកំពុងរីទៅដល់ដីលោគឺចុកគាំងចាប៉ុន្តែខ្ញុំមើលឃើញដល់ហ្នឹងក៏វាដូចជាមិនទាន់ជាមានអីដែរព្រោះថា ខាងជើងខាងលិចអីគេពុះដីលោលក់ច្រើនមែនប៉ុន្តែខាងត្បូងនៅខាងកើតដល់ស្វែងដីលោវិញអញ្ចឹងបើសិនជាពុះរីទីក្រុងទៅទិសខាងត្បូងខាងកើតវាល្អវិញតើមានបញ្ហាធ្ងន់ធ្ងរបងចាលោកកឹមហៀងតើរដ្ឋាភិបាលគួរលូកដៃចូលអន្តរាគមន៍នៅក្នុងរឿងពុះដីលោលក់ទេតើល្មមដល់ពេលហើយនៅចាខ្ញុំគិតថាល្មមឬអត់ហ្នឹងបើសិនជាចិត្តខ្ញុំមានតែជាចង់យឺតពេលបងវាចង់ថាឥឡូវហ្នឹងគឺគេពុះទៅដល់ទិសខាងជើង នៅខាងលិចហ្នឹងពុះនោះសារថាភ្នំមួយឬក៏បឹងមួយពុះពុះលុបតែគ្នាហើយខាងមួយក៏ពុះតែគ្នាដែរអញ្ចឹងវាគិតថាតែរដ្ឋាភិបាលគួរតែលុបដៃចូលហ្នឹងវាដល់ពេលដែលត្រូវលុបដៃចូលហើយបើមិនយើងមិនអាចទុកបានអាខាងលិចខាងជើងទេយើងមានតែបដ້ອຍមានអត់ប៉ះក៏យើងប្រកាសច្បាប់គ្រប់គ្រងនៃលោនោះចាស់ហើយនោះកំណត់ថាដីលោនោះទំហំដីប្រមាណត្រូវអាចពុះលុបបានព្រោះគម្រោងអ្នកខ្លះ แผงไห้ตาก็ปุ๊ดองให้กระปุ๊ดเนี่ยคลาสตะ500กระเด้หรือก็100กระเด้ก็ปุ๊ดได้คือพลื้อในក្នុងដីលោគូតែមានទំហំប្រមាណហើយដែលសំខាន់វិជ្ជាគឺទុកឲ្យជាប់កុំឲ្យមានដីលោនៅតំបន់មួយចំនួនដែលយើងអាចប្រកាសទីក្រុងបានគឺខាងត្បូងកើតហ្នឹងវាយើងអាចថាតំបន់ហ្នឹងអាចទីក្រុងបានកុំឲ្យមានដីលោព្រោះវាមានលោយើងបាក់ព្រីចចាលោកដៃឲ្យហើយទៅចាលោកកឹមហៀងតើលោកមានទិន្នន័យដែរទេអំពីតម្លៃដីលោនៅកម្ពុជាសប្តាហ៍នេះ
ហើយមានរូបមន្តជារួមមួយចេះឧបទាហរណ៍ថាបើសិនជាអ្នកទិញហ្នឹងក៏ទិញដីដំណាំក៏ទិញដីដបហិកតាមកគេដល់វាជាមធ្យមហ្នឹងចាបើសិនជាគាត់ទិញដីមកដុំមកការ៉េដប់ដុល្លារនៅពេលដែលគាត់ពុះដីលោលូគាត់អាចលក់ហើយជាប្រហែល20%ជាង7000ចាបល់ប៉ុន 5 ដងនៃតម្លៃដែលគាត់នៃត្រូវតាមរបស់គាត់អានេះជាទូទៅរសារតែគាត់ត្រូវកាត់ផ្លូវធ្វើផ្លូវគាត់ត្រូវជួសឆាយដីគាត់ត្រូវធ្វើសិសេអញ្ចឹងខ្ញុំគិតថាដំណ័យដីដែលមិនទាន់ពុះចាបាទៗបើគាត់ទិញដីឡូហ្នឹងមកគេដប់ដុល្លារនៅពេលគាត់ពុះដីឡូគាត់លក់មក 20%ក៏លក់5 20%ក៏លក់3000 500អានេះជាមធ្យមហ្នឹងហើយដីដែលមានតម្លៃ100ដុល្លារឡើងទៅគឺគេពិបាកពុះដីឡូហើយពួកឯងវាវាថ្លៃហើយអញ្ចឹងគេទិញដីខំ10ដុល្លារទៅពុះដីឡូហ្នឹងចាជាសំណួរចុងក្រោយរបស់ខ្ញុំលោកកឹមហៀងខ្ញុំច្បាស់ណាស់ថានៅក្នុងចំណោមអ្នកស្ដាប់វិទ្យុប្រាំងអន្តរជាតិដែលកំពុងតែបើកស្ដាប់ពេលនេះប្រកាសជានឹងអ្នកដែលពុះដីឡូលក់ហើយនិងអ្នកដែលចង់ទិញដីឡូសម្រាប់អ្នកពុះដីឡូលក់ថាត
ឡើង ចឹង មកចា ជាយើងបងខ្ញុំនៅពេលដែលបងប្អូនចង់ប្រកបរបរពុទ្ធដីលោលក់ហ្នឹងអ្វីដែលជាយើងបងខ្ញុំគឺទី 1 នៅពេលដែលបងទិញដីគឺសូមសាស្ត្រសាវិតដើមទុនខ្លួនឯងច្បាស់មានន័យថាបើសិនជាដីមួយការ៉េ 10 ដុល្លារ 10 ហិកតាម្លៀនតើបងប្អូនមានម្លៀនហ្មងណាសំទៅទិញដើម្បីពុទ្ធដីលោលក់ហ្នឹងហើយសូមកុំយកប្លង់ដីលោលក់ហ្នឹងទៅចាំធនាគារទៅអីព្រោះបើសិនបងប្អូនទិញដីលោលក់ហើយមិនមានលុយ
ក្រុមហ៊ុនដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារនោះគឺមានការប្រកួតប្រជែងខ្ល
ចាំនេះដែលទិញដីលោខ្ញុំអនុញ្ញាតប៉ែសុភីរឡើងទៅគឺគេទិញមិនមែនធ្វើផ្ទះឡើយគេទិញតែវិញឯងឯងខូចទៅផ្ទះអញ្ចឹងភ្លើងទឹកគឺជារឿងសំខាន់សម្រាប់ដីលោប៉ុន្តែបើសិនជាដីលោដែលមានភ្លើងទឹករត់លៀនប្រាំ 20%ក៏ឡើងមកដល់ពុះលួហើយលោកមិនចេញទេមានតែលក់ហើយលក់មិនអស់អានេះវាមានព្រោះអីពេលដែលយើងពុះដីលោលក់យ៉ាងហោចណាស់ក៏រាប់សពរាប់រយរាប់ពាន់លោអញ្ចឹងលក់បានខ្លះអស់មកខ្លះអញ្ចឹងណាហើយខ្ញុំមើលឃើញណាដីលោនៅតែដំណើរការល្អអញ្ចឹងបើសារតែតម្រូវការអ្នកទិញលោគឺធំមែនតើបងជឿប្រំពេញយើងរាប់លានអ្នកដែលត្រូវការទិញដីលោដើម្បីធ្វើតែងឲ្យខ្រួយអញ្ចឹងជាមួយបងមួយទៅផងចំណេញច្រើនគាត់ថាធ្វើអ្វីក៏ដោយទៅគ
trong hai dương tình phong đây đó đây phong rừng tập trăm thì này kia hái mua đây lô rồi cà phê khách tây sơn ta kế hà năng chỉ được mua để trong cái thang mình cố thừa chả đại áp bên hai năng kim sơn mình chập cách sắm phía chung mùi năng lục cầm hiên tại trầm lấy hà kim sơn chum riệp chun lục này niên đạp tha lục cầm hiên cứ chia protein cầm hôn khmer real estate năng chia protein smart cùng để vi đầm lấy năng nhận nghi ở châu nam và thuộc campuchia số báo quân năng sơn chum riệp đây lục chả ba quân mà